ួយ2 3 តែកែភ្លើងដោយបងផ្លាច់ជីវិតខ្ញុំតែកែភ្លើងដោយខ្ញុំអស់ទុំធំដល់ពេលអង្គជាបានតាមគួយយំតែកែភ្លើងដោយបងផ្លាច់ជីវិតខ្ញុំបាទជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃណែតែជួបជាមួយកូនត្រីបាទជាមួយនឹងឆាណែលថ្មីរបស់ខ្ញុំបាទតែមានអ្វីផ្លែកថ្ងៃថ្ងៃនេះដែរខ្ញុំនឹងប្រាប់សួស្តីអ្នកទាំងអស់គ្នាជាមួយកូនត្រីពីច្រើនអ្នកទាំងអស់គ្នាធ្លាប់តែឃើញខ្ញុំ rap ខ្ញុំអីតាម YouTube ទៅតាម Facebook ប៉ុន្តែថ្ងៃនេះដែរខ្ញុំបើក channel ថ្មីរបស់ខ្ញុំគឺកូនត្រី Officer អញ្ចឹងកូនត្រី Officer នេះវាមិនតាក់ទងនឹងការ rap ទេពីច្រើនណោះខ្ញុំនឹងធ្វើ channel ថ្មីនេះគឺតាក់ទងជាមួយនឹង blog ឬ video ថ្មីថ្មីសម្រាប់កសាន្តអារម្មណ៍អញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាមានការស្រឡាញ់និងចូលចិត្តសូមមេត្តាជួយ Subscribe និងចុចសញ្ញាកណ្ដឹងផងដើម្បីទុកជាការលើកទឹកចិត្តឲ្យខ្ញុំហើយថ្ងៃនេះដែរវាត្រូវជាថ្ងៃ14កុម្ភៈវាជាថ្ងៃនៃសេចក្តីស្រឡាញ់វាមិនជាបុណ្យប្រពៃណីជាតិយើងទេប៉ុន្តែវាជាបុណ្យសកលសម្រាប់នឹងទាំងអស់គ្នាយើងអាចចូលរួមបានចូលអ្នកដែលមានសង្សារមកយាយមានទីកាយគេនៅឬដែលអ្នកអត់សង្សារកុំអីដែរយើងទិញការជូនម៉ាក់ប៉ាក៏បានជូនលោកគ្រូអ្នកគ្រូក៏បានមិត្តភក្តិយើងក៏បានដើម្បីបង្ហាញនៃសេចក្តីស្រឡាញ់ចុងថ្ងៃ Valentine Day ថ្ងៃ14កុម្ភៈហ្នឹងវាមិនចាំបាច់ទៅសងសាទេចុងវាអាចបានគ្រប់មនុស្សទូទៅដែលយើងស្រឡាញ់បង្ហាញសេចក្តីស្រឡាញ់របស់យើងទៅគាត់ទៅជាម៉ាក់ប៉ាគ្រូសាស្ត្រដូចខ្ញុំនិយាយហ្នឹងដូចបងប្អូនអញ្ចឹងតែឥឡូវសម្រាប់កុំអោយកម្មវិធីស្ងាត់8បើកនៅ Channel ថ្មីអញ្ចឹងខ្ញុំមានបទចាស់ខ្ញុំមកបាត់ផ្ញើជូនតអ្នកទាំងអស់គ្នាអ្នកដែលជួបចង់រីករាយសម្រាប់ទាំងអស់គ្នាមកអាដើម្បីអីជីវិតខ្ញុំរស់នៅដើម្បីស្រីចាប់ចិត្តលើមីស្រីតាមមកពីណៃជីវិតខ្ញុំរស់នៅដើម្បីតែអីជីវិតខ្ញុំរស់នៅដើម្បីតែស្រីគ្រាន់តែឃើញចាំចិត្តលឹងពីស្រីមកពីណាតើមកពីណីគ្រាន់តែឃើញលៀមចិត្តបងមានតែហាងចាប់ចិត្តលើរូបស្រីទេធីដើមមានតែអូនតែមួយដែលរូបបងស្នេហារៀងអូនក៏សេកស៊ីព្រៀបបាននឹងតារាចូលបងឈ្មោះអីបងឈ្មោះអកូនស្រីចម្រៀងរបស់បងមិនមែនតារាល្បីចម្រៀងរបស់បងចេញលក់ទៅក្រោមដីណាស់តែជួចស្រឡាញ់មកចិត្តខ្ញុំមិនថាទៅហើយឥឡូវគួរជារៀងជាមួយនឹងបងអូនក៏កើស្រីស្អាតគាត់ថាខ្ញុំបានលូនកិនមិនចេញបើលុយក៏មានបាទអរគុណច្រើនថ្ងៃនេះដែរមានតែប៉ុណ្ណឹងឯងមិនបាច់ជៀងវែងទេជូនប៉ុណ្ណឹងហើយជូនបងអ្នកទាំងអស់គ្នាក្នុងថ្ងៃ Valentine Day បាទឲ្យមានសុខភាពល្អតាក់អង្គុលអត់ដឹងតែជូនបងឲ្យទៀតឯងនឹកឃើញហ៎ចុងអត់ដៃអរគុណនឹងជម្រាបលាអ្នកទាំងអស់គ្នាដែលតាមមើលវីដេអូរបស់កូនត្រីហើយកុំភ្លេចដូចខ្ញុំនិយាយអញ្ចឹងជួយ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីជាការលើកទឹកចិត្តដល់កូនត្រីសម្រាប់ធ្វើវីដេអូថ្មីៗនិងប្លុកថ្មីៗចុងអរគុណច្រើនបាយបាយអ្នកទាំងអស់គ្នា